បាទសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គមអរគ្នាថ្ងៃនេះមានកិត្តិយសមកបង្ហាញរថយន្តនៅក្នុងស្តុករបស់ការ៉ាស់ VS 168 Auto Car បងប្អូនយន្តនេះគឺប្រភេទ Lexus LX 470ឆ្នាំ03ពណ៌កាក់អំពៅបងប្អូនបាទអញ្ចឹងបងប្អូនអាចទស្សនាមើលបានឈ្មោះខ្ញុំនៅខាងក្រៅមកជុំបានបាទបាទសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គមអរគ្នារបស់អតិជនចាស់ថ្មីរបស់ក្រាស់ VS 168 Auto Car បងបាទថ្ងៃនេះមានកិត្តិយសមកបង្ហាញរថយន្តចូលស្តុកថ្មីបាទហ្នឹងហើយនៅក្រាស់ហើយខ្ញុំបានរៀបចំតុបតែងរួចរាល់ហើយសម្រាប់រថយន្តនេះគឺម៉ាកអឺ Lexus បងប្អូនបាទ LX 470បាទជាប្រភេទរថយន្តស្អាតបាទពណ៌កាក់អំពៅបាទឆ្នាំ03ហ្នឹងហើយជាប្រភេទរថយន្តអឺគេហៅថាស្ដាច់ឡានណាបងប្អូនសម័យមុនហ្នឹងហើយតែឥឡូវក៏វាមិនអន់ដែរបាទតម្លៃគាត់ទិញឡានស្អាតអីតម្លៃថ្លៃដែរបងប្អូនបាទតម្លៃសម័យមុនកាន់លុយ3 4ម៉ឺនมันអាចទិញបានណាបងប្អូនបាទអញ្ចឹងរថយន្តនេះខ្ញុំបានរៀបចំតុបតែងដាក់ចូលក្នុងការ៉ាស់ VS 168 Auto Car បងប្អូនបាទសម្រាប់ទីតាំងនៅក្នុងក្រុងសៀមរាបចង់ពុកម៉ែបងប្អូនតែងសួរខ្ញុំថាទីតាំងនៅណានៅណាសម្រាប់រថយន្តនៅខាងមុខហ្នឹងហើយខ្ញុំបានរៀបចំរួចរាល់ហើយបាទសម្រាប់រថយន្តនេះគឺនៅសំណុំរបស់វាបងប្អូនបាទឆ្កៀងមុខឆ្កៀងអីគឺនៅទាំងអស់បាទនៅមានភាពស្រស់ស្អាតអត់ទាន់មានបែកបាក់គម្របឬចូលទឹកចូលអីទេបាទ OK អញ្ចឹងរថយន្តខ្ញុំបានផ្លាស់ប្ដូរសបកកង់រថយន្តបាទមានភាពស្រស់ស្អាតបាទសបកកង់នៅថ្មីបងប្អូនបាទនៅថ្មីហ្នឹងហើយរៀបចំរួចរាល់ហើយបាទអញ្ចឹងយើងមកមើលនៅខាងក្នុងទាំងអស់គ្នាសម្រាប់ដៃទ្វារនៅខាងក្នុងបងប្អូនបាទនេះនៅក្នុងអីគឺនៅស្អាតបាទអត់មានបាក់អត់មានបែករលាត់ទេបាទសម្រាប់ចាស់មុនគាត់ស្រឡាញ់ដែរហ្នឹងហើយដេញស្រោមដៃចកូតមួយបាទនៅក្នុងអត់មានអាចអត់មានអីទេបាទសម្រាប់កៅអីបងប្អូនបាទនៅថ្មីបាទស្អាតហ្នឹងហើយស្បែកពុកស្បែកអីគឺអត់មានដាច់រលាត់ទេបាទគឺនៅទាំងអស់បាទ form មកកាយអីបាទអត់មានបែកអត់មានបាក់ទេហ្នឹងហើយចឹងគឺមកគ្រឿងនេះធានាជូនពុកម៉ែបងប្អូនមកពីឆ្ងាយបាទតម្លៃ10000ជាងបងប្អូនបាទតម្លៃ10000ជាងឯងតែសម័យមុនបងប្អូនកាន់លុយ30000ដុល្លារជាងបាទបាទអាចទិញរថយន្តនេះបានបាទរថយន្តនេះខ្ញុំប្រាប់បន្តិចចាស់គាត់ប្រើថែហើយដោយសារស្រឡាញ់គាត់ជ្រើសរើសយកតែការគាត់ទិញមុនគឺតម្លៃ30000ដុល្លារជាងតែមកដល់ដៃខ្ញុំនេះឥឡូវខ្ញុំលក់តែ10000ដុល្លារជាងឯងបងប្អូនបាទ03បាទ03អូតូអ្វីដែលសំខាន់បំផុតគឺនៅសំណុំសាំងស៊ីនអត់ដែលធ្លាប់មានប្រវត្តិដាក់ក្រាស់ដាក់អីសោះហើយកម្រាលនេះខ្ញុំបានដាក់លេងកម្រាល VIP បងប្អូនកម្រាល VIP បាទអែមសម្រាប់នៅផ្នែកខាងក្រោយគឺមានកៅអី3ជួរបងប្អូនបាទកៅអី3ជួរបាទនេះយើងបើសិនជាយើងមានសមាជិក8ទៅ9នាក់ហ្នឹងហើយអាចអាចបានថាយើងតម្លាក់កៅអីមកបាទគឺប្រើប្រាស់ដាក់កៅអីមកយើងដឹកគ្នាទៅណាទៅណីគឺអែមខ្លាំងមែនទែនបាទសម្រាប់កែងរថយន្តអីគឺខ្ចីតែម្ដងស្អាតអត់មានការវះតកៀកវះអីផ្លាស់ប្ដូរទេបាទនៅផ្នែកខាងក្រោយសម្រាប់470នេះគឺធំទូលាយបងប្អូនហ្នឹងហើយចង់បងប្អូនមានសមាជិក8 9នាក់អីដើរលេង7 8នាក់អីអត់មានជាបញ្ហាចោតទេបាទដូចឡានធំយើងអីបាទសម្រាប់រថយន្តនេះបាទសម្រាប់បាទរថយន្តគឺអត់ពុកអត់ច្រេះទេបាទធានាជូននេះសំណុំសាំងស៊ីនបាទអញ្ចឹងបែរសបកកង់នៅថ្មីជ្រើងបាទសបកកង់ស្គួរបាទនៅថ្មីហ៎បាទអញ្ចឹងពុកម៉ែបងប្អូនយកទៅប្រើពណ៌កាក់អំពៅជិះចេញទៅអឺគឺមួយយ៉ាងដោយសារថាអត់ច្រឡំពណ៌សទេដោយសារតែពណ៌សបើសិនជាពុកម៉ែជិះបងប្អូនចេញទៅ03ក៏ដោយពណ៌សគឺច្រឡំថាអូរថយន្តនេះ99ឬ00ប៉ុន្តែបើសិនជាសម្រាប់ពណ៌កាក់អំពៅមួយគ្រឿងនេះបងប្អូនអត់ច្រឡំគេទេបងប្អូនចេញទៅក្រៅគឺគេដឹងថា03 04ឬ05អញ្ចឹងហ្នឹងកលិបត្រង់ហ្នឹងសំណុំសាំងស៊ីន100គីឡូអានេះស៊ីប្រហែលជា13លីត្រ12 13លីត្របងប្អូនបាទម៉ាស៊ីន8បាទនៅសំណុំសាំងស៊ីនគឺយើងអាចប្រើប្រាស់បានព្រោះអត់ដែលធ្លាប់មានប្រវត្តិដាក់ផ្ទះអញ្ចឹងយើងអាចប្រើប្រាស់បានបាទតែសម្រាប់ការបង់ពន្ធយើងនេះយើងធ្វើចិត្តបន្តិចបង់ពន្ធ80ម៉ឺនបងប្អូនមួយឆ្នាំ ហ្នឹងហើយតម្លៃថ្លៃធ្នូមកដល់ទៅជែកគ្នាត្រូវហ្នឹងហើយអឺយើងនិយាយលក្ខខណ្ឌបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទចង់បានរថយន្តប្រភេទ Lexus LX 470នេះយកទៅប្រើបាទអាចមកមើលផ្ទាល់បាននៅក្នុងក្រុងសៀមរាបបងប្អូនមានរថយន្តយកមកវាយដូរក៏បានបាទចង់ទិញលុយសុទ្ធក៏បានហើយសម្រាប់មួយទៀតបងប្អូនចង់បង់រំលោះក៏បានដែរសម្រាប់ការបង់រំលោះយើងធ្វើបាន25ខេត្តក្រុងបាទហ្នឹងហើយពុកម៉ែបងប្អូនមានអត្តសញ្ញាណប័ណ្ណហើយគ្រួសារលេខទូរស័ព្ទពីរខ្សែប្រាក់ដាក់សំណើរយៈពេល2 3ថ្ងៃក្រោយបាទអាចដករថយន្តយកទៅប្រើប្រាស់បានហើយអញ្ចឹងពុកម៉ែបងប្អូនបានទស្សនាវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយ Subscribe Channel ឲ្យខ្ញុំមួយឬក៏ Facebook ឲ្យខ្ញុំមួយផង follow page បាទដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណជម្រាបលា bye bye.